យុវជនម្នាក់មកពីដើរលេងអំទូកវិញជីតាមផ្លូវសោកសោកស្រាប់តែគេស្រែកថាចោចោចោភ័យស្លន់ស្លោពេកជីម៉ូតូដួលបាក់ជើងបងប្អូនជាទីគោរពរាប់អានហេតុការណ៍មួយដ៏គួរឲ្យភ្ញាក់ផ្អើលនិងគួរឲ្យអាណិតចំពោះយុវជនម្នាក់មិនដឹងថាយ៉ាងម៉េចបែរជារងនៅការចោប្រកាន់អំពីអ្នកជីម៉ូតូដូចគ្នាបានស្រែកថាចោចោចោប៉ុន្តែបែរជាគេស្រែកខ្លួនឯងនឹងភ័យខ្លាំង នៅពេលនេះផងដែរជីម៉ូតូបង្កឲ្យមានល្បឿននិងថែមបន្ថែមទៀតរហូតដល់ដួលមានរបួសខ្លួនឯងករណីនេះផងដែរធ្វើឲ្យឪពុកម្ដាយយំសោកអាណោកស្រឡោះអាឡៃនិងអាណិតអាសូរចំពោះកូនប្រុសជាទីស្រឡាញ់របស់គាត់ជាខ្លាំងបន្ទាប់ពីដើរលេងអំទូកសោកសោកបីអីជាមានរឿងបែបនេះទៅវិញនេះហើយគឺជាការសប្បាយខ្លាចជាទុកកាលពីវេលាយប់មិញនេះ មានរឿងដ៏គួរឲ្យភ្ញាក់ផ្អើលមួយបានកើតឡើងតាមផ្លូវហើយអ្នកដំណើរតាមផ្លូវជាច្រើនអ្នកបានហួចចិត្តជាខ្លាំងបន្ទាប់ពីបរមម្នាក់ត្រូវបានគេចោទថាចោចោចោដោយយោងទៅតាមម្ចាស់ account Facebook បរមម្នាក់មានឈ្មោះថាបងមេងអ្នកសារព័ត៌មានបានឲ្យដឹងថាប្អូនប្រុសរបស់គាត់ម្នាក់ដើរលេងបន់អំទូកថ្ងៃចុងក្រោយម៉ែទូរស័ព្ទហៅតាំងតែពីម៉ោង 8 យប់ មិនតាន់ទៅទេលួចដល់ម៉ោង11ជាងទើបជិះម៉ូតូប្រញាប់ប្រញាល់ទៅផ្ទះវិញបែជាប៉ះដៃចង្កូតម៉ូតូរបស់គេបន្តិចហើយក៏បន្ថែមល្បឿនទៅមុខទៀតបែជាអ្នកឃើញហេតុការណ៍នោះស្រែកថាចោចោចោទៅវិញដោយគិតថាគាត់ជាចោឆក់នៅក្នុងករណីហៅច្រឡំក៏ដូចជាស្រែកច្រឡំនេះហើយដែលធ្វើឲ្យគាត់រងរបួសធ្ងន់មិនត្រឹមតែប៉ុណ្ណោះ នៅពេលដែលឪពុកមកឃើញកូនបែបនេះគួរឲ្យអាណិតខ្លាំងពេកគាត់ក៏បាននាំគ្នាយំនិងអៀវកូនយកទៅកាន់មន្ទីរពេទ្យដើម្បីព្យាបាលជើងកូនប្រុសនេះហើយគឺដោយសារតែក្មួយៗដើរលេងថ្ងៃបន់អំទូកគួរតែប្រុងប្រយ័ត្នបើយោងទៅតាមការដេញស្រែកថាចោចោចោធ្វើឲ្យគ្នានឹងជីរត់ទាំងស្លន់ស្លោរហូតដល់ដួលរបួសជើងធ្ងន់នេះ អ្នកដេញនឹងរត់បានចេះតែមានឃើញលោកម្ដាយមកដល់នឹងមិនទាន់ទៅពេទ្យទេព្រោះគ្មានលទ្ធភាពហេតុការណ៍នេះគឺបានកើតឡើងនៅមុខប៉ុស្តិ៍នគរបាលស្រែចោខណ្ឌដូនពេញនៃរាជធានីភ្នំពេញដែលករណីនេះផងដែរនៅពេលដែលជួបហេតុការណ៍នេះកូនប្រុសបានត្រឹមតែខលទូរស័ព្ទប្រាប់ម្ដាយទាំងសម្រក់ទឹកភ្នែកតែប៉ុណ្ណោះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀត សូមមេត្តាជួយ Subscribe និង Like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា